share វិរុទ្ធកម្មប្រិយចមិត្តតៃទៀតគីងហ៊ូទូរទស្សន៍សនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទសំណូមពរម្ចាស់ដាវកាយសិទ្ធិ François Tang រីក្បាលខៀវបងប្អូនយើងបានផ្ញើវីដេអូមួយមកខ្ញុំហើយខ្ញុំបានស្ដាប់បងប្អូនផ្ញើវីដេអូនោះគឺសំណូមពរឲ្យខ្ញុំឆ្លើយតបទៅនឹង François Tang អតីតនាយកវិទ្យុអន្តរជាតិបារាំង RFI បច្ចុប្បន្នជាមន្ត្រីខ្ចលនៅក្នុងគណៈបកប្រជាជនមុននឹងខ្ញុំនិយាយរឿង François Tang ខ្ញុំដាក់ចំណងជើងថាចេះ François Tang នៅក្នុងរូបកញ្ចក់ពាក្យជ្រុលនិយមជ្រុលនិយមនេះខ្ញុំអត់ចង់សម្ដៅលើ François Tang ទេខ្ញុំចង់សម្ដៅលើការលៀបពណ៌របស់គាត់មិនស្គាល់នរោត្តមសីហនុរុកចន្ទ្រាវុធអន្តរីព្រំដែននិយាយពីរឿងបងខ្លះដែរហើយបើយោងតាមនេះទំព័រ Facebook របស់ Fresh News ឥឡូវខ្ញុំនិយាយមួយកលក្ខមួយកលក្ខទៅតាមសំណូមពររបស់បងប្អូនដែលឲ្យខ្ញុំឆ្លើយតបជាមួយនឹង François Tang បន្តខ្ញុំនឹងលើកសាវតាបន្តិចមុននឹងខ្ញុំឆ្លើយតបគាត់បានលើកនៅពាក្យ3សំខាន់សំខាន់នៅក្នុងចំណោមវីដេអូនេះដែលច្រើននីតិដែរនឹងខ្លះកាច់វែងខ្លះកាច់ខ្លីបន្តខ្ញុំមិនជាអ្នកអត្ថាធិប្បាយវីដេអូឡើងវិញទេបងប្អូនអាចមើលបានពាក្យសំខាន់ដែលគាត់និយាយនោះគឺទី1ជ្រុលនិយមដែលខ្ញុំដាក់ក្នុងរង្វាន់ចោលនេះវណ្ដាហនគិញហឿងគាត់ថាមកពីគាត់មិននៅខាងពួកជ្រុលនិយមទើបគេលៀបពណ៌គាត់ខ្លាសត្រមេតពាក្យទី2គឺពាក្យលោកក្បាលណែគាត់ថាឲ្យតែនរណាមនុស្សខាងក្រុមមិនជ្រើសរើសយកក្រុមជ្រុលនិយមគឺត្រូវបានគេចោទថាជាពួកលោកក្បាលពាក្យទី3គឺសឹកគាត់និយាយអំពីសឹកផ្សេងទីទីមានច្រើនណាស់ប៉ុន្តែខ្ញុំចង់យក3នេះមកនិយាយគាត់ថាអីតំណងជាគាត់ចាំសួរថាគាត់គ្មានសិទ្ធជ្រើសរើសទៅនេះបំរើប្រទេសជាតិតាមរយៈគាត់ធ្លាប់បានជួយប្រទេសជាតិច្រើនហើយតាមរយៈវិទ្យុអន្តរជាតិហេតុអ្វីបានជាគាត់គ្មានសិទ្ធគាត់មានសិទ្ធវណ្ណវិរៈជ្រើសរើសបំរើរាជរដ្ឋាភិបាលចូលរួមជាមួយរដ្ឋាភិបាលការប្រើសិទ្ធរបស់ខ្លួនមិនមែនជាការលុកក្បាលទីក្លឹបរស្មីសូរិយាអានេះគឺជាដំណើររឿងសំខាន់សំខាន់ណាស់បងប្អូនណាដើម្បីឲ្យបងប្អូនយើងដឹងថាចុះសូនតារាតបតសូនតារាថាអ្មេចក៏ដាក់ទៅដាក់ជាចំណងជើងណារឿងអត់ស្គាល់សីហនុទៅវិញអានេះជារឿងមួយ
បងប្អូនស្ដាប់ទៅគឺច្បាស់តែម្ដងឥឡូវខ្ញុំតបទី1បងប្អូនដឹងសើកដាហ្មងសេងទី2ដឹងសើកដារឿងឆ្លើយតបទៅនឹងពាក្យដែលទាំង3នឹងជាសរុបរួមជ្រុលនិយមលោកក្បាលនឹងសិតនៅក្នុងការជ្រើសរើសដើជ្រើសរើសបម្រើគឺគាត់ជ្រើសរើសយករាជរដ្ឋាភិបាលមិនជ្រើសរើសយកពុកជ្រុលនិយមហើយគេថាដោយសារតែជំនឿរបស់គាត់ទើបនាំឲ្យគេថាគាត់លោកក្បាលទើបនាំឲ្យថាគេតែដៀលទើបនាំឲ្យគេជេរគាត់ទើបនាំឲ្យគេលៀបពណ៌គាត់ទើបនាំឲ្យគេស្អប់គាត់ហ្វ្រង់ស្វ័តតាំងជំរឹះវាមិនខុសទេប៉ុន្តែមុននឹងខ្ញុំនិយាយនេះបើកាលណាយើងជ្រើសរើសទោះជាយើងជាអ្នកចេះដឹងបញ្ញវន្តក៏ដោយទៅគាំទ្រឧទាហរណ៍នៅក្នុងប្រវត្តិសាស្ត្រជាហោតាខៀវសំផនមុននឹងខ្ញុំនិយាយរឿងប្រកូនាសិនុអាប្រកូនាសិនុគាត់ជាចំណងជើងភៀបទេកម្ពុជាបងប្អូនស្គាល់ឃីវសំផនឃីវសំផនគឺជាបញ្ញវន្តរៀននៅស្រុកបារាំងមានសញ្ញាបត្រសេដ្ឋកិច្ចឃីវសំផនត្រូវបានជាប់ឈ្មោះជាបងក្បត់ជាមេប្រឡាយពូជសាសន៍នៅក្នុងរបបខ្មែរក្រហមហើយពេលដែលចូលក្រុងភ្នំពេញជាលើកដំបូងត្រូវបានគេរៀបចំឲ្យមានការតវ៉ាគប់បែកក្បាលខៀវសំផនហូជីមមូលហេតុអីបានជាប្រជារាស្ត្រខ្មែរទាំងមូលភាគច្រើន 99% ចុះប្រុសខៀវសំផនក៏មានអ្នកគ្រប់គ្រងយើងក៏ថាទាំងមូលសុំគ្រូពេទ្យចិត្តធម៌ណែត្រូវបានមនុស្សស្អប់ពីព្រោះតែខៀវសំផននេះជាបណ្ឌិតសេដ្ឋកិច្ចមានចំណេះដឹងប៉ុន្តែទៅសែកគប់បំរើពួកប្រៃផ្សាយគឺពួកប៉ុលពតសាមញ្ញណាស់បងប្អូនណាសាមញ្ញណាស់នៅលើពិភពលោកយើងដូចគ្នាបើកាលណាយើងមានចំណេះដឹងក៏ដោយយើងជ្រើសរើសយកការបំរើអំពើអយុត្តិធម៌ភាពប្រៃផ្សាយមហាជនតេះដៀលជារឿងធម្មតាគេថាអ្នកឯងលុកក្បាលជារឿងធម្មតាលីកិច្ចសតិឥឡូវយើងសួរមើលតើ France Wotan តើគាត់ជ្រើសរើសយកសេរីភាពយកការពីយុត្តិធម៌ឬក៏គាត់ជ្រើសរើសលើកស្ទួយមេដឹកនាំផ្ដាច់ការនៅក្នុងរបបផ្ដាច់ការចិនអាខឹមដូចខៀវសំផននេះខ្ញុំនិយាយបាញ់មិញណាទោះជាអ្នកឯងជាបញ្ញវន្តក៏ដោយបើអ្នកឯងជ្រើសរើសប្រើប្រាស់ចំណេះដឹងទៅបំរើពួកប្រៃផ្សៃប្រជាជនគេតេះដៀលហើយហ្វ្រង់ស្វ័រតាំងក៏ដោយអ្នកឯងមានចំណេះដឹងក៏ដោយបើអ្នកឯងជ្រើសរើសទៅបំរើជនបដិការដែលផ្ទុយទៅនឹងឆន្ទៈប្រជាជនអានឹងគឺប្រជាជនគេជេរហើយនិយាយចានិយាយនេះសូនារាអីណាសារ៉ាត់ភុកអានឹងបានវាសច្ចៈធម៌ឥឡូវទៅក្នុងចំណងជើងខ្ញុំរំលឹកហ្វ្រង់ស្វ័រតាំងតិចមេលៀបពណ៌មិនមែន
គណៈបកប្រឆាំងទេគណៈបកប្រឆាំងណានិយាយសំដីមតិស្របតាមបែបប្រជាធិបតេយ្យប៉ុន្តែដោយសារតែគណៈបកប្រឆាំងនិយាយត្រូវទើបធ្វើឲ្យជនផ្ដាច់ការច្រឡោតតោតតូងខឹងក៏ប្រើអំណាចកងទ័ពនិងអំណាចតុលាការនិងកំហឹងរបស់ខ្លួនចោទចាប់លៀបបွားញុះញង់ចាប់ពីដាក់គុកណានៅពួកដែលបកែលៀបពណ៌បកែចោទគឺពួកកុម្មុយនីសនិងពួកមេរងនំផ្ដាច់ការនៅប្រទេសកូរ៉េគ្រាន់តែស្ដាប់បទចម្រៀងកូរ៉េជើងស្ដាប់បទចម្រៀងកូរ៉េខាងត្បូងណាលីខេស្មីក៏គេយកទៅបាញ់ចោលគេលៀបពណ៌តែក្បត់ជាតិចំណរណាពតគ្រាន់តែដកដលងហូបព្រោះតែឃ្លានណាក៏គេយកទៅសម្លាប់ចោលដែរគេហៅថាក្បត់ជាតិគឺកំពូលចោតតែម្ដងណាដាវីគីនដូចគ្នាកាលពីទសវត្សឆ្នាំ80ដើមឆ្នាំ80ខ្ញុំនៅក្មេងៗខ្ញុំចាំច្បាស់ណាស់មានសរសេរតាមក្នុងសភៅទៀតសភៅនឹងស្រួលអ្នកណាតែមានតែខ្លះនៅសល់មានជួយផ្ញើលោកគ្រូបងសភៅថ្នាក់ទី4ទី5អីណាបនក្បត់មកវិញណាបនក្បត់ប្រឡៃពូចសាសប៉ុលពតអៀងសេរីខៀវសំផនសឿនសានសីហនុឌីតៃខ្នូចគឺដូចតែគ្នាសុកលេងមើលពេលដែលនៅជំនាន់កុម្មុយនីសដែលកម្ពុជាគ្រប់គ្រងដោយយួនណាស្រីគៀវដែលកងទ័ពយួនជាង100,000នាក់នៅក្នុងប្រទេសកម្ពុជាទសវត្សឆ្នាំ79ដល់ឆ្នាំ88ណាគឺគេហែរូបទីងមុំដុតខ្ញុំក្មេងៗសប្បាយណាស់យើងអត់ដឹងទេបងប្អូនអត់ដឹងទេច្រៀងតាមគេទៅយើងមកបត់បរាជ័យពួកអាបនក្បត់ប្រឡាយពុទ្ធសាសប៉ុលពតជាងសេរីខៀវសំផនសឿនសានសែននោះមានសឿនសានសែននោះនៅក្នុងនឹងទៀតមានសឿនសានសែននោះក្នុងទៀតហេតុអីខ្ញុំចង់និយាយតែចេះនៅពេលណាដែលរបបនយោបាយមួយកាលនោះយួនប្រឆាំងជាមួយនឹងខ្មែរក្រហមហើយលើកបន្ទុកប៉ែនសវណ្ណចន្ទស៊ីណាពេលនោះអ្នកដែលប្រឆាំងជាមួយយួនមិនមានតែខ្មែរក្រហមទេគឺវាមានណាបកូណាសីអនុនិងវាមានសឿនសានផងដែរអញ្ចឹងឲ្យតែអ្នកណាមិនមែនជាគ្នារបស់យួនអានឹងខ្ញុំនិយាយទស្សនវត្ត80ឯណាឲ្យតែអ្នកណាណាមិនមែនជាគ្នានៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាគេចាត់ទុកជាសត្រូវគេដាក់មកដុំគេលៀបពណ៌យកទៅទាំងអស់ឥឡូវខ្ញុំសួរមើលបនក្បត់ប្រឡៃពូចសាសប៉ុលពតអៀងសេរីខៀវសំផនសឿនសានសេអនុយើងទទួលស្គាល់ថាប៉ុលពតអៀងសេរីខៀវសំផនជាបនក្បត់ប្រឡៃពូចសាសជាមេដឹកនាំខ្មែរក្រហមហើយចុះសឿនសានសេអនុតើសឿនសានសេអនុនឹងគាត់ជាឃាតករអីដែរគាត់ជាឃាតករអីដែរបានជាគណៈបកប្រជាជនណាខ្ញុំនឹកអ្នកទាំងអស់គ្នាទាញភ្ជាប់សឿនសាក់សឿនសានអ្នកកាន់ពុទ្ធសាសនាបងប្អូនណាដែលស្គាល់លោកតាសឿនសានសឿនសាននិយាយពីមនុស្សនោះស្លូតសឿនសានស្លេចបាញ់និយាយបាញ់ហ្នឹងស្រួលសឿនសានគឺគាត់ថ្វាយបង្គំព្រលឹមឡើងគាត់ថ្វាយបង្គំព្រះសូត្រធម៌សិល5ម្ដងថ្ងៃត្រង់ម្ដងលោកតាសឿនសានណាគាត់កាន់ពុទ្ធសាសនាជាងនេះលោកសង្ឃចន្ទមនីផងអ្នកណាមិនជឿស្រាវជ្រាវវាយ Google ក៏បានវាយ Google ប្រវត្តិសឿនសានសឿនសាននេះណាដែលទៅសម្លាប់មនុស្សណាបងប្អូនហើយបកូនណានរោត្តមសេអនុអីណាដែលទៅសម្លាប់មនុស្សដែលទៅជាបនក្បត់បល័យពូជសាសបងប្អូនមើលបកូនណាមានអ្នកស្អប់ទៅតែមានណាប៉ុន្តែបើយើងពីរអ្នកដែលឈ្នះអ្នកដែលស្រឡាញ់បកូនណានរោត្តមសេអនុគូច្រើនវាលឺលោក
មែនវិញថា 80% វាចុះទុក 20% ទៀតវាទៅតែមានអ្នកស្អប់អានេះខ្ញុំនិយាយពីវិជ្ជាសាស្ត្រទេសុខភាពអញ្ចឹងឥឡូវខ្ញុំសួរតើ From Swat Tan មានស្គាល់នរោត្តមសីហនុទេខ្ញុំនិយាយអញ្ចឹងខ្ញុំចង់និយាយថាអ្វីដែលអ្នកឯងនិយាយនឹងណាគឺឈួតទេដែលទៅចោតគេថាជ្រុលនិយមដែលទៅចោតខឹងគេថាអ្នកឯងលក់ក្បាលតាមពិតគឺគណៈបកប្រជាជនតាំងពីដើមមកទេដែលអង្គុយចេះតែចោតគេឥឡូវនេះចោតចេះតែអង្គុយតិចតិចពួកឧទានក្រៅច្បាប់ទៅទៅពួកក្រុមជ្រុលនិយមទៅទៅពួកស្អីស្អីទៅក្បត់ជាតិ3ចំនួនមួយថ្ងៃអង្គុយតែបកកើតពាក្យថាអាខឹងអីថានឹងហើយយកអានឹងអាយកនឹងមកថាតាមគេដែរណូវិកអានឹងហើយដែលខ្ញុំថាគណៈបកប្រជាជនទេបើនិយាយអំពីការភ្ជាប់ណាកែវជីគឺគណៈបកប្រជាជនមិនទាន់ឈប់អ្នកបងប្អូននឹងមកយើងអ្នកដែលចោតសេអនុនិងសើនសានដែលជាមនុស្សសុចរិតល្អស្អាតសើនសានល្អស្អាតថាជាអ្នកបល្ល័ង្កពុទ្ធសាសនាគេដែរបងអានឹងអ្នកជំនាន់សូនតារាដឹងទេនៅតូចៗអ្នកបងសូនតារា3-4ឆ្នាំហ្នឹងដឹងច្បាស់ហ្មងមានអ្នកណាស់ធ្លាប់ហែទីមុខដុតជាមួយគ្នាទៅអូនិយាយពីខ្ញុំសុបាយបនក្បត់ចល័យពុទ្ធសាសន៍ប៉ុលពតអៀងសេរីឃីវសំផនសើនសានសីអនុដូចគ្នាបងប្អូនខ្ញុំប្រាប់ទៅហ្វ្រង់ស្វ័តតាន់ខ្ញុំចង់និយាយចេះគណៈបកឬក៏ជនផ្ដាច់ការដែលហ្វ្រង់ស្វ័តតាន់ទៅតោងហ្នឹងហើយដែលជាកំពូលអ្នកលៀបពណ៌កំពូលអ្នកប្រើអំណាចផ្ដាច់ការមិនគោរពសិទ្ធិមនុស្សជិះជាន់ជន់ទុនខ្សោយហើយឲ្យតែអ្នកណាមិនមែនជាគ្នារបស់ខ្លួនគូចោតគេទាំងអស់សុំបីតែបកោណាសេអនុហើយនឹងលោកតាសើនសានដែលជាអ្នកកាន់សិល8សើនសានកាន់សិល8ហ្នឹងបងដូចលោកសំអញ្ចឹងហ៊ុនសែនថាជាប្រឡាយពូជសាសន៍មែនទេជាប្រឡាយពូជសាសន៍ឌីតែខ្នូចតែវាដូចតែគ្នាឌីតែខ្នូចវាដូចតែគ្នាបនក្បត់ប្រឡាយពូជសាសន៍ប៉ុលពតអៀងសេរីឃីវសំផនសើនសានសេអនុសេអនុចំក្រោយគេអានេះបនក្បត់ប្រឡាយពូជសាសន៍អាជីជីបនក្បត់ពូជសាសន៍ហ្នឹងទី1ខ្ញុំបកតែបានឯងមិនស្គាល់សារជាតិរបស់ពួកប្រជាដែលតែងរឿងដើម្បីទម្លាក់កំហុសដែលលៀបពណ៌ដើម្បីទម្លាក់កំហុសដែលធ្វើអ្វីៗដើម្បីតែអំណាចមិនគិតថានឹងមានអាយុជីវិតឬអត់អាយុជីវិតទេគេមិនខ្លាចនឹងធ្វើទេសូម្បីតែហ្វ្រង់ស្វ័តតាន់ណៃនេះណាបើហ៊ានងាកអន្តិកគេកំចាត់ចោលដែរត្រូវដឹងនេះបើហ្វ្រង់ស្វ័តតាន់ចូលគណៈបកប្រឆាំងណាចូលហើយចេញបានប៉ុន្តែបើចូលគណៈបកប្រជាជនចូលហើយចេញមិនបានទេងប់អានឹងវាបញ្ជាក់ថាវាអកត់បាត់ទៅហើយមួយណែអលយើងទាញបែបអក្សរសិលអញ្ចឹងវិញយើងនិយាយថាគណៈបកប្រជាជនដែលកាន់អំណាចតាំងពី79មកអត់ទាន់ដូរទេអាក្បួនលៀបពណ៌គេហ្នឹងដូចជាបនក្បត់ប្រឡាយគុណសាសប៉ុលពតអៀងសេរីឃីមសំផនសើនសានសេអនុដែរយើងគិតថានឹងជារឿងអក្សរសិលមួយចុះសុខទីហេតុអីបានជាហ៊ុនសែនភ្ជាប់លោកតាសើនសាននិងបកូណាសេអនុហ្នឹងទៅជាមួយនឹងពួកប៉ុលពតណែគឺបើយើងនិយាយអំពីវិទ្យាសាស្ត្រយើងទុកអានឹងជាអក្សរសិល្ប៍វិទ្យាសាស្ត្រគឺថាឲ្យតែរនឹងក្រមមិនមែនជាអ្នកគ្រប់គ្រងរបបដែលលើកបន្ទុកដល់យួន1ដូចគ្នាមនុស្សដែលហ្វ្រង់ស្វ័តតាន់ទៅហ៊ុនសែនជាជនបដិការនេះជារបបដឹកការតពុះតែដូចនៅកូរ៉េខាងជើងរបបកម្ពុជារហូតហេតុពេកអូវរដ្ឋមន្ត្រីកូនរដ្ឋមន្ត្រីអូវចវៃខេតកូនចវៃខេតអូវមេភូមិកូនមេភូមិអូវប៉ូលីសកូនប៉ូលីសអូវប៉េអឹមកូនប៉េអឹមវាហួសហេតុពីបើយើងជាបញ្ញវន្តយើងមិនអាចទៅយកក្បាលទៅប្រើបានទេទៅមិនអាចយកក្បាលទៅចូលជាមួយទង្វើបែបហ្នឹងបានទេបើយើងជាបញ្ញវន្តយើងជាអ្នកចេះដឹងយើងមិនអាចទៅចូលរួមជាមួយនឹងអង្គលីមីទៅកាត់ម្ដាយបានទេ
នេះគឺ Francois ទៅប៉ះជាមួយជនផ្ដាច់ការដែលមហាជនស្អប់មហាជនចាត់បញ្ចូលបើកណាគេចាត់បញ្ចូលគេថ្កោលទោសដែរបើគេថ្កោលទោសហ៊ុនសែនគេត្រូវតែថ្កោលទោសអ្នកដែលចូលជាមួយហ៊ុនសែនហើយជារឿងធម្មតាទៅក៏គីភូមិក៏គីធំភូមិដោយហ៊ុនសែនហ្នឹងអ្នកដែលទៅទៅគុំជាមួយខ្មែរក្រហមទៅវាយគាត់គាត់ត្រូវតែថ្កោលទោសរួមហើយអ្នកហ៊ុនសែនប្រជាជនស្អប់របបហ៊ុននេះរបបតពូចរបបផ្ដាច់ការហើយយើងនេះទៅលើកស្ទួយដូចខៀវសំផនទៅលើកស្ទួយប៉ុលពតចឹងណាអានឹងគេមិនជេរមានតែចម្លែកប៉ុន្តែយើងត្រូវដឹងខ្លួនវិញបើយើងជាអ្នកវិទ្យាសាស្ត្រដឹងខ្លួនថាម៉េចថាមានគេជេរអញច្រើនមានគេថាអញលុបក្បាលហ្នឹងវាបញ្ជាក់ថារបបផ្ដាច់ការគេស្អប់ច្រើនណាស់ហើយអញទៅចូលរួមរបបផ្ដាច់ការមិនមែនទៅជួយជាតិទេគឺទៅជួយជនផ្ដាច់ការតែប៉ុណ្ណោះជួយជនផ្ដាច់ការមានតែម៉េចជនផ្ដាច់ការជានិមិត្តរូបនៃភាពប្រេងផ្សៃស្រីកងណាជានិមិត្តរូបនៃភាពសាហាវរំលោភសិទ្ធិមនុស្សអញ្ចឹងមានន័យថាបើអញទៅជួយផ្ដាច់ការយ៉ាងនេះគឺអញទៅជួយជិះជាន់មនុស្សអញទៅជួយលើកកម្ពស់ការកាត់សម្លាប់ប្រេងផ្សៃទៅលើសិទ្ធិមនុស្សតែប៉ុណ្ណោះបើយើងទៅជួយលើកបង្កើនការកាត់សម្លាប់ប្រេងផ្សៃសិទ្ធិមនុស្សអានឹងគឺគេឈឺចាប់គេចាត់ទុកតែឯងជាក្រុមនឹងគេថាតែឯងលោកក្បាលត្រូវមែនទេខឹមសុភ័ណ្ឌចំណុចទី2អានេះខ្ញុំនិយាយអំពីពាក្យជ្រុលនិយមមួយឥឡូវអ្វីទៅដែលហៅថាជ្រុលនិយមបងប្អូនខ្ញុំសួរ Francois ថាតើគណៈបកប្រឆាំងមានដែលដុតផ្ទះដុតផ្សារដាក់គ្រាប់បែកបំផ្លាញស្ពីនណែអាកកមនុស្សកាប់សម្លាប់បង្ហូរឈាមបង្កើតជាចលនាកាប់សម្លាប់ហិង្សាទេចូលតែឯងរកឲ្យឃើញមកបើមានក៏វាមានតែរឿងអាស័យហាតែងនិពន្ធតែងចៅហើយតែងតាំងវរៈបរោះយកអវរៈបរោះនឹងកម្ចាត់ចៅប្រកាសជ័យជំនះដោយខ្លួនឯងណាពុំរីអ៊ូជាមនុស្សតែមួយអានឹងបើសំដែងមានប៉ុន្តែបើជាក់ស្ដែងណាគឺវាអត់មានទេប្រជាជនកម្ពុជាអត់មានអាណាហិង្សាទេឥឡូវខ្ញុំសួរប្រមាណនឹងតើនៅក្នុងប្រទេសកម្ពុជាគណៈបកប្រឆាំងបច្ចុប្បន្នសុទ្ធតែជាជនរងគ្រោះជាកម្មសិក្សាឬសមស៊ីសមស៊ីក៏នៅក្រៅក៏ត្រូវខំស្រែកហើយត្រឹមជា CEO កំសត់មកនេះតើមានគណៈបកប្រឆាំងណាដែលជាអ្នកបុតផ្ទះអ្នកបុតកុរាសាំងបុតសន្តាគមបំផ្លាញស្ពានបំផ្លាញផ្លូវអានឹងគេហៅថាជ្រុលនិយមក្រុមជ្រុលនិយមពិតប្រាកដឧទាហរណ៍ថាដូចជាក្រុមខឹមវាសនាអានឹងបានជាក្រុមជ្រុលនិយមនិយមជ្រុលទៅលើអវ័យមួយមែនទេនៅក្នុងប្រទេសកម្ពុជាក្រុមជ្រុលនិយមមាន2ទី1ជ្រុលនិយមខ្លាំងរីក្បាលខៀវគឺក្រុមខឹមវាសនាក្រុមខឹមវាសនាគេចាត់ទុកជាក្រុមជ្រុលនិយមហ่ะក្រុមជ្រុលនិយមណានៅលើពិភពលោកយើងនេះគេអត់មានទៅកំចាត់ក្រុមជ្រុលនិយមទេលើកលែងតែក្រុមជ្រុលនិយមប្រដាប់អាវុធព្រោះអានឹងវាបង្កើតហិង្សានឹងនេះភេរវកម្មប៉ុន្តែពួកក្រុមជ្រុលនិយមគំនិតឬថាពួកខឹមវាសនាគឺគេទុកឲ្យប្រជាជនវិនិច្ឆ័យនៅអាមេរិកក៏មានក្រុមជ្រុលនិយមនៅបារាំងក៏មានក្រុមជ្រុលនិយមដែរនៅបារាំងនេះគឺមានបកកុម្មុយនីសបកកុម្មុយនីសជ្រុលនិយមនិយាយមកគឺចង់ឲ្យប្រទេសបារាំងហ្នឹងអត់មានឡានមានម៉ូតូនៅតែមានប៉ុន្តែសួរថាអាគំនិតនឹងមានអ្នកគ្រប់គ្រងបងប្អូនមនុស្សយើងថាស្អីក៏មានអ្នកគ្រប់គ្រងដែរតែជាគណៈបកស្រាតគំថាឡើយត្រឹមគណៈបកជេបើកើតគណៈបកស្រាតក៏មានអ្នកគ្រប់គ្រងដែរបងប្អូនមើលនៅលើពិភពលោកយើងនេះមនុស្សជាច្រើនស្លៀកពាក់ប៉ុន្តែមានក្រុមមនុស្សខ្លះវាចូលចិត្តស្រាតវាត្រូវតែមានអ្នកគ្រប់គ្រង
បើកើតគណៈបដិញ្ញាណក៏មានអ្នកគ្រប់គ្រងដែរសូនរាតើចង់បើកើតគណៈបដិញ្ញាណក៏មានអ្នកគ្រប់គ្រងដែរគាត់ថាវាតែអញ្ចឹងក្រុមជ្រុលនិយមលើកលែងតែក្រុមជ្រុលនិយមហឹង្សាប្រដាប់អាវុធអានឹងគេត្រូវតែរៀបរៀងបក្រាបត្រូវប៉ុន្តែបើក្រុមជ្រុលនិយមគំនិតមែនទេហ៊ុតហ៊ីមដូចជាក្រុមខឹមវាសនាអីហ្នឹងគេអត់មានឥឡូវជ្រុលខឹមវាសនាមានតែវិញ្ញាណស្អីមានតែធ្វើឲ្យនគរហ្នឹងស្អីវាឈួតតាវាតាហើយបើមានរៀបចំការបោះឆ្នោតគឺអត់មានអ្នកណាទៅបោះឲ្យទេមែនទេការកំពុងធំអត់មានអ្នកណាទៅបោះឲ្យខឹមវាសនាទេដូចគ្នាបើសិនជាគណៈបកប្រឆាំងក្រន់តែមានគណិតខុសពីហ៊ុនសែនខុសពីគណៈបកប្រជាជនហើយយើងទៅចោទតែគេជ្រុលនិយមអ្នកឯងហ្នឹងហើយជ្រុលនិយមអញ្ចឹងនៅក្នុងប្រទេសកម្ពុជាខ្ញុំជម្រាបប្រាប់នេះចាំដែល from for តាំងរឿងជ្រុលនិយមគឺទី1បច្ចុប្បន្នហើយជិះមើលខ្ញុំមើលអានឹងគណិតទី2គឺគណៈបកប្រជាជនគណៈបកប្រជាជនជ្រុលនិយមហួសហេតុណាស់បងប្អូនជ្រុលមាននិយមមានន័យថាដាច់ខាតជ្រុលនិយមហួសហេតុដាច់ខាតយើងមើលការបោះឆ្នោតគឺបោះម្នាក់ឯងអាហ្នឹងគេជ្រុលនិយមដាច់ខាតចាប់គេដាក់គុកអស់អាហ្នឹងគេជ្រុលនិយមដាច់ខាតនេះអូវនាយកមន្ត្រីកូននាយកមន្ត្រីអាហ្នឹងគេជ្រុលនិយមដាច់ខាតអូវរដ្ឋមន្ត្រីកូនរដ្ឋមន្ត្រីអាហ្នឹងគេជ្រុលនិយមដាច់ខាតអូវប្រធានភូមិកូនប្រធានភូមិអូវចៅហ្វាយខេត្តកូនចៅហ្វាយខេត្តអូវមេតែអឹមកូនមេតែអឹមអូវមេប៉ូលីសកូនមេប៉ូលីសអានេះអាហ្នឹងគេជ្រុលនិយមដាច់ខាតគឺជាការញេតណាហើយសង្ស្វតតាន់ណានិយាយខុសគាត់ថាពួកប្រឆាំងវេបែកចៃវណ្ណៈពួកប្រឆាំងអត់មានបែកចៃវណ្ណៈទេពួកប្រឆាំងស្អប់ពួកដែលយកប្រជាជនធ្វើជាទីសកលហើយបែងចែកវណ្ណៈរឿងអីមិនបែងចែកវណ្ណៈបើសិនជាកូនឪមេប៉ោះកូនមេប៉ោះមែនទេឪមេឃុំកូនមេឃុំឪច្បាយខែកូនច្បាយខែកអាហ្នឹងមិនបែងចែកទេនៅប្រទេសឥណ្ឌាបែបែងចែកវណ្ណៈបែហើយអាវណ្ណៈអ្នកដឹកនាំអាណាដឹកនាំកូនឈួតក៏ដោយអ្នកបាត់ទៅបងគាត់ត្រូវតែដឹកនាំទៅមែនទេអាហ្នឹងរដ្ឋមន្ត្រីតពូជរដ្ឋមន្ត្រីទៅប្រជាជនហ្នឹងទោះជាដូចមូនពេជ្រក៏ដោយនរណាគេដូចសនតារាក៏ដោយដូចអ្នកណាក៏ដោយឲ្យតែមិនមែនជាក្រុមគ្រួសារសាច់ញាតិរបស់អ្នកដឹកនាំជាទាសករជាគ្រូបង្រៀនគ្រូបង្រៀនរហូតទៅអាហ្នឹងហើយអ្នកដែលបែងចែកប្រទេសកម្ពុជាយកប្រទេសកម្ពុជាធ្វើជាកម្មសិទ្ធិផ្ដាច់មុខរបស់ក្រុមគ្រួសារគឺមានរងផ្ដាច់ការដែលហ្វ្រង់ស្វ័រតាន់ឯងហ្នឹងទៅអោនក្បាលហ្នឹងហើយនេះខ្ញុំសួរថាតើមាននរណាជ្រុលនិយមជាងគណៈបកប្រជាជនទៀតឥឡូវខ្ញុំសួរមើលតើមាននរណាជ្រុលនិយមជាងគណៈបកប្រជាជនទេបើយើងនិយាយអំពីការរៀបចំរដ្ឋាភិបាលប្រទេសបារាំងដែលហ្វ្រង់ស្វ័រតាន់ធ្លាប់បរិសុទ្ធនៅណារដ្ឋមន្ត្រីមានម្ដង10អ្នកប៉ុណ្ណាគ្រប់គ្រងប្រទេសមហាអំណាចនៅអឺរ៉ុបមួយទាំងមូលរដ្ឋមន្ត្រីមានម្ដង10អ្នកផងនៅប្រទេសកម្ពុជាប្រទេសក្រោមរណបបរទេសផងមែនទេបើយោងតាមលោកប្រធានសមស៊ីរណបចិននិងរណបយួនប្រទេសនេះរកតែបាយច្រាស់ស្ទើរតែមិនបានមានរដ្ឋមន្ត្រីជិត10000អ្នកគ្រាន់តែគណៈរដ្ឋមន្ត្រីជិត10000អ្នកឥឡូវយើងប្រៀបធៀបមើលអាហ្នឹងឯងជ្រុលនិយមនេះតាមប្រទេសណាដែលមានតែងអង្គុយតែងតាំងរដ្ឋមន្ត្រីអុយឲ្យគណៈគណៈក្រសួងមួយមានរដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការ1000នាក់10000មកពូនណានៅស្រុកខ្មែរគ្រាន់តែរដ្ឋមន្ត្រីបើប្រៀបធៀបទៅបារាំងមានប្រហែលជា7-8នាក់ស្រុកមហាអំណាចស្រុកអាមេរិកមានប្រហែលជាណាស្រុកអាមេរិកគឺនៅអាស៊ីដកចិនមួយខាំស៊ីនធំជាងប្រទេសអាស៊ីទាំង40ប្រទេសជាងដកចិនចាញ់បើចិនជាអាស៊ីទេមែនទេអាមេរិកធំណាស់មានរដ្ឋមន្ត្រីមិនដល់20នាក់ផងទេពីសឹមប្រទេសកម្ពុជាយើងមើលមើលអាហ្នឹងហើយគេហៅថាជ្រុលនិយមណាគណៈបកប្រឆាំងអត់មានជ្រុលនិយមទេពាក្យទី2គឺពាក្យលុកក្បាលមកពោលពាក្យលុកក្បាលគេចង់សំដៅលើអីគេចង់សំដៅលើសាច់ដែលអត់ប្រើមនសិការគេចង់
សំដៅទៅលើមនុស្សដែលមានខួរក្បាលជាសត្វដែលអត់ប្រើមនសិការអានេះហៅលក់ក្បាលហើយតើក្បាលមនុស្សគេទិញដោយអីក្បាលមនុស្សគេទិញដោយលៀបសការៈសត្វគេទិញតែលុយម្យ៉ាងនេះប៉ុន្តែក្បាលមនុស្សគេទិញដោយលៀបសការៈលៀបសការៈនោះវាមានលុយទូនាទីបនស័កចុះ François Tan អាចហៅថាជាអ្នកលក់ក្បាលបានទេបានហេតុអីទស្សនវិជ្ជាគេនិយាយបានពីព្រោះគាត់តាំងខ្លួនជាបញ្ញវន្តជាអ្នកចេះដឹងអ្នកបញ្ញវន្តអ្នកចេះដឹងជានិមិត្តរូបរបស់បណ្ឌិតតែបងប្អូនគឺស្អីហ៎គឺយុត្តិធម៌និងសច្ចធម៌អ្នកចេះដឹងបញ្ញវន្តមិនអាចទៅបំរើភិតប្រីផ្សៃគឺទៅការពាររៀបរៀងភិតប្រីផ្សៃយើងឃើញនៅក្នុងប្រទេសកម្ពុជាការចាប់មនុស្សដាក់គុកសេរីសូម្បីតែ Share Facebook ក៏ទៅគោះទ្វារទាញកកយកមកឲ្យសុំទោសនេះថតផ្សាយក្នុងនាម François Tan ដែលជាអ្នកចេះដឹងតើ François Tan គ្រប់គ្រងឲ្យមានការចាប់ចងទាំងអស់ហ្នឹងទេបើអ្នកឯងគ្រប់គ្រងអញ្ចឹងមានន័យថាអ្នកឯងប្រឆាំងជាមួយអង្គការសហប្រជាជាតិទេពិភពលោកទាំងមូលគេចាត់ទុកប្រទេសកម្ពុជាជាប្រទេសរំលោភសិទ្ធិមនុស្សពិភពលោកទាំងមូលមែនទេអត្តយុត្តិនៃថៃគេយន់ថៃក៏គេសប្បាយចិត្តគេឃើញខ្មែរខំគ្នាព្រោះវាធ្វើឲ្យប្រទេសយើងខ្សោយប្រទេសគេមានព្រៀបគុណសវណ្ណជលសាអញ្ចឹងណាបងប្អូនអលក្ខិមសູ້មកពិភពលោកទាំងមូលថ្កោលទោសអង្គការសហប្រជាជាតិថ្កោលទោសទាំងស្រុងប្រទេសកម្ពុជាស្ដីអំពីការរំលោភសិទ្ធិមនុស្សតើអ្នកឯងមានបានដឹងទេថាអាការរំលោភសិទ្ធិមនុស្សការបំបិទសិទ្ធិសេរីភាពការចាប់ចងមនុស្សការគំរាមកំហែងដោយរបបប៉ុលពតអ្នកឯងស្អប់របបប៉ុលពតទេបើអ្នកឯងស្អប់ទង្វើរបស់ប៉ុលពតការគំរាមកំហែងឆ្លប់បំបិទមាត់មនុស្សបញ្ជាឲ្យមនុស្សនិយាយសម្ដែងរកខោនទៅតាមប្រព័ន្ធសកស្ាយហេតុអីបានជាអ្នកឯងទៅគាំទ្រហ៊ុនសែនគណៈបកប្រជាជនដែលមានរបៀបដូចប៉ុលពតដែរមានន័យថាបើអ្នកឯងជាអ្នករៀនសូត្រចេះដឹងអ្នកឯងនឹងមិនឈរខាងអយុត្តិធម៌អគុណធម៌អមនុស្សធម៌ភាពប្រិយផ្សៃទេមែនទេគឺតើតែអ្នកឯងនោះអត់ប្រើអាចចំណេះដឹងនឹងពីព្រោះពាក្យថាចំណេះដឹងវាភ្ជាប់ជាមួយនឹងគុណធម៌និងយុត្តិធម៌នៅក្នុងនឹងណាបងប្អូនអ្នកនឹងហៅចំណេះដឹងចំណេះដឹងបញ្ញវន្តអ្នកចេះដឹងគឺវាតែងតែភ្ជាប់ជាមួយនឹងយុត្តិធម៌និងគុណធម៌នេះបើសុខេងព្រំអ្នកឯងតាំងថាខ្ញុំមានចំណេះដឹងអើអានឹងតាំងហ្វ្រង់ស្វ័រតាន់ជិងប៉ុន្តែអ្នកឯងអត់បានតោងជាប់ជាមួយនឹងយុត្តិធម៌និងគុណធម៌ទេមនុស្សធម៌ទេអ្នកឯងតោងជាប់ជាមួយនឹងភាពព្រៃផ្សេងមានន័យថាអ្នកឯងអត់បានប្រើចំណេះដឹងដាច់ខាតសមអូនអ្នកឯងបានប្រើចំណេះដឹងបើកណែអ្នកឯងមិនបានប្រើចំណេះដឹងខួរក្បាលរបស់អ្នកឯងសត្វតើសត្វតើពុំមានតែសត្វទេដែលវាអត់ប្រើចំណេះដឹងគឺអាណាតិញបានទៅអានោះអត់គិតថាម្ចាស់នឹងជាចៅម្ចាស់នឹងសាវឆ្កែមែនទេគិតថាម្ចាស់នឹងឃាតករទេបើយើងលក់ឆ្កែនឹងឲ្យឃាតករហើយឆ្កែនឹងវានៅជាមួយឃាតករយូរឃាតករជាម្ចាស់របស់វាយើងចូលតែបដិញខាំវាខាំបងប្អូនឆ្កែបើកណាឃាតករក៏ដល់វាអត់ស្គាល់ទេអ្នកណាម្ចាស់វាវាការពារអានោះនេះធីតាស្រីយំអញ្ចឹងហើយបានជាគេអាចនិយាយថា François Tan លក់ក្បាលបានទេបានថាបានគាត់ប្រកែកជារឿងរបស់គាត់ហេតុអីពីព្រោះនៅក្នុងទស្សនវិជ្ជាមនុស្សដែលមានចំណេះដឹងគឺគេចាត់ទុកជាមនុស្សដែលផ្សារភ្ជាប់ជាមួយនឹងគុណធម៌និងយុត្តិធម៌បងប្អូនមនុស្សមានចំណេះដឹងបញ្ញាជនគឺជាមនុស្សដែលស្អប់អយុត្តិធម៌ចុះបើសិនជាអ្នកនឹងនេះជាបញ្ញាជន
តែស្រឡាញ់អយុត្តិធម៌ទៅគ្រប់គ្រងទង្វើប្រេងផ្សាយមានន័យថាអានឹងបោះចង់បោះបង់ចោលមនសិការបោះបង់ចោលចំណេះដឹងគឺប្រែទៅជាគូក្បាលសត្វវិញបើគូក្បាលសត្វមានន័យថាអ្នកណាមានលុយអ្នកហ្នឹងធ្វើម្ចាស់បានហើយអ្នកណាមានលុយធ្វើម្ចាស់បានហើយគោក្របីសេះគេលក់ហ្នឹងដូចគោគេមិនរាប់មកក្បាលពីរក្បាលអើស្រឡាញ់រឿងគ្រប់យ៉ាងមែនទេមាន់មិនគេលក់មកក្បាលឆ្កែមិនគេរាប់ក្បាលគេមិនរាប់ចំនួនទេណាគេមិនរាប់ម្នាក់ណាអើយកគោម្នាក់មកអត់ទេសំរេចយកគោមកក្បាលអញ្ចឹងគេអាចថាបានពាក្យចំក្រោយសិតក៏និយាយថាហេតុអីបានជាគាត់មិនអាចប្រើសិទ្ធិទៅចូលរួមជាមួយរដ្ឋាភិបាលបាន From Swatan ណាគេមិនដែលទៅខឹងអ្នកណាប្រើសិទ្ធិទៅគ្រប់គ្រងអ្នកណាទេអ្វីដែលគេខឹងនឹងក្តៅកាហាយណាគឺអ្នកឯងអត់ឲ្យសិទ្ធិទៅគេអ្នកឯងរំលោភអ្នកជិះជាន់សិទ្ធិគេហើយអ្នកឯងមានអំណាចទៅមានសិទ្ធិធ្វើអ្វីៗគ្រប់យ៉ាងបើប្រទេសកម្ពុជាមានសេរីភាពពិតប្រាកដខ្ញុំមិនស្រួលអាចចូលគណៈបព្វជិតដែរប្រទេសរាជាបើប្រទេសកម្ពុជាមានសមរង្ស៊ីមានកម្មសខាសមរង្ស៊ីកម្មសខាខ្លាំងដូចនេះជួនកាលខ្ញុំឆ្លាញ់គោលនយោបាយគណៈបព្វជិជនខ្ញុំចូលគណៈបព្វជិជនដើម្បីប្រកួតជាមួយសមរង្ស៊ីបានតើប៉ុន្តែប្រទេសនេះវាអត់ណាហ្វ្រង់ស្វ័រមែនទេអ្នកឯងមិនអាចនៅក្នុងរបបប៉ុលពតទៅទុំបង្ក្រាបគេអស់អាលីងប្រៅត្បូងជាប់ទៅបង្ក្រាបគេអស់អាលីងរួចមកអ្នកឯងជាអ្នកកាន់ត្បូងចប់ពីលដែលប្រជាជននឹងស្អប់ក្តៅក្រហាយខឹងតែឯងអ្នកឯងមិនអាចនិយាយថាហេតុអីបានជាខ្ញុំគ្មានសិទ្ធិកាន់ត្បូងចប់មិនអាចថាចឹងបានទេមិនអាចថាចឹងទេមែនទេមកចាន់ឌីមិនអាចថានិយាយចឹងបានទេទេសិទ្ធិលើកលែងតែមានដូចគ្នាតើកម្ពុជាមានអីឥឡូវខ្ញុំសួរមើលគណៈបកប្រជាជនបោះឆ្នោតម្នាក់ឯងគណៈបកអើថ្មីមកមែនទេគណៈបកដែលមានសិទ្ធិស្របច្បាប់បង្ខាំងភាពស្របច្បាប់ចង់លុចអង្គដូចជាគណៈបកភ្លឹងទៀតគណៈបកដែលកើតថ្មីមកគណៈបកខ្លះមិនទាន់បានកើតផងចាក់ដាក់គុកបាត់ដូចជាគណៈបកបេះដូងជាតិនៅតែឯងគិតថាតែឯងគិតថានេះជាសិទ្ធិទេឥឡូវខ្ញុំនិយាយចុះគណៈបកបេះដូងជាតិមិនទាន់ទាំងកើតផងចាក់ដាក់គុកបាត់គណៈបកភ្លឹងទៀតមានស្រាប់បោះឆ្នោតឃុំសង្កាត់បានទៅចិញ្ចរារាំងមិនអោយទៅចូលរួមបោះឆ្នោតមែនទេគណៈបកថ្មីឈ្មោះស្អីឈប់នេះកំឡុងជាតិគាត់តែកើតមកទៅចាប់ប្រធានគណៈបកគុកបាត់តើអ្នកឯងគិតថាអានឹងជាសិទ្ធិទេសិទ្ធិមានន័យថាអ្នកឯងក៏មានគេក៏មានបើកម្ពុជាមានសិទ្ធិតែដូចជានៅស្រុកថៃអាចបកគណៈបកអាចទៅគ្រប់គ្រងគណៈបកណាក៏បានណានេះស្រុកថៃទៅបើតែមានការរំលាយមែនព្រោះអានឹងប៉ុន្តែអំណាចវាស្ថិតនៅក្រោមរបបប្រជានិយមណាយ៉ាងណាប្រជាជននៅតែមានសិទ្ធិជ្រើសមនុស្សដដែលខ្មែរអត់មានប្រជាជនអត់មានសិទ្ធិជ្រើសរើសណាទេមានន័យថាហ៊ុនសែនបានបំបិទសិទ្ធិបាត់ហើយហ៊ុនសែនអត់ឲ្យសិទ្ធិទៅយើងជ្រើសរើសទេហើយពេញចិត្តអញក៏ដោយហើយមិនពេញចិត្តអញក៏ដោយហើយត្រូវតែបោះឆ្នោតអញហើយមិនបោះឆ្នោតអញហើយជាជនក្បត់ដូចហ៊ុនសែនអ្នកណាអត់ទៅបោះឆ្នោតឃើញទេគាត់ចាត់ទុកជាជនក្បត់ថាមិនត្រឹមតែបិទសិទ្ធិគេទេគំរាមពីងហ៊ូឲ្យគេនឹងទាញសិទ្ធិគេនឹងយកទៅបំភ្លេចបំផ្លាញទៀតអញ្ចឹងអានឹងគំនិយាយពីសិទ្ធិនៅក្នុងរបបផ្ដាច់ការមែនទេនិយាយពីសិទ្ធិលើកលែងតែប្រទេសនោះដូចប្រទេសជប៉ុនប្រទេសណាកូរ៉េខាងត្បូងឬក៏ប្រទេសអឺរ៉ុបទេបើប្រទេសនៅមួយនៅក្នុងរបបផ្ដាច់ការគេអត់និយាយពីសិទ្ធិទេគេនិយាយអំពីការជិះជាន់
និងការរើបម្រាស់មានអ្នកជិះជាន់គឺពួកផ្ដាច់ការកណ្ដាលបើអ្នកឯងនៅខាងពួកជិះជាន់ពួកផ្ដាច់ការគឺខ្ញុំនៅខាងខាងរើបម្រាស់ហើយហើយធម្មតាទីគេរើបម្រាស់គឺគេតែដៀលអ្នកឯងហើយអានឹងគឺជាសារមួយទៅ from ស្វតាំងហើយគឺសិលតារានិយាយលោកចិត្តមានខុសទេណាចំណុចចុងក្រោយនៅក្នុងចំណុចនេះមុននឹងខ្ញុំនិយាយរឿងរស់ចន្ទ្រាបត់បន្តិចដែលសារ fresh new បានលើកឡើងជ្រុលនិយមនិយាយបកក្រោយបន្តិចបងប្អូនស្អប់អំពើពុករលួយ from ស្វតាំងខ្ញុំប្រាប់ទៅអ្នកឯងស្អប់អំពើពុករលួយមិនមែនជាកំណត់ជ្រុលនិយមទេគាំទ្រអំពើពុករលួយនិងប្រព្រឹត្តអំពើពុករលួយទើបជ្រុលនិយមស្អប់អយុត្តិធម៌មិនមែនជាគណិតជ្រុលនិយមទេពួកប្រព្រឹត្តអំពើអយុត្តិធម៌ទើបជាពួកជ្រុលនិយមស្អប់ជនផ្ដាច់ការមិនមែនជាគណិតជ្រុលនិយមទេពួកផ្ដាច់ការទើបជ្រុលនិយមស្អប់របបផ្ដាច់ការមិនមែនជាគណិតជ្រុលនិយមទេរបបផ្ដាច់ការយកប្រទេសជាកម្មសិទ្ធិផ្ទាល់ខ្លួនរបស់ក្រុមគ្រួសារអានឹងទើបគេហៅថាជ្រុលនិយមស្អប់ការកាត់បំផ្លាញព្រៃឈើមិនមែនជាគណិតជ្រុលនិយមទេអាអ្នកគណិតវិជ្ជាកាត់បំផ្លាញព្រៃឈើទើបជាពួកជ្រុលនិយមស្អប់ការលុបស្ទឹងលុបបឹងលុបសមុទ្រកាយភ្នំយករ៉ែលុបឲ្យបរទេសមិនមែនជាគណិតជ្រុលនិយមទេអាពួកលុកស្ទឹងលុកបឹងលុកសមុទ្រលុកដីជាតិលុកទន្លេលុកសមុទ្រខ្មែរលុកគេមរតកខ្មែរអានឹងទៅជ្រុលនិយមតើគណៈបកប្រឆាំងមានអីក្រៅតែពីស្អប់ជនផ្ដាច់ការក្រៅពីស្អប់អយុត្តិធម៌ក្រៅតែពីស្អប់ការបំភ្លេចបំផ្លាញជាតិក្រៅតែពីស្អប់ការកាប់បំផ្លាញព្រៃឈើក្រៅតែពីស្អប់ការលុកស្ទឹងលុកបឹងលុកសមុទ្រលុកក្រៅតែពីស្អប់ការលុកទ្រព្យសម្បត្តិរដ្ឋក្រៅតែពីស្អប់ភិតព្រៃផ្សាយតើការស្អប់ទៅនឹងអ្នកឯងចាត់ទុកថាជាដែលភាពជ្រុលនិយមខុសហើយណាអ្នកដែលប្រព្រឹត្តទង្វើទាំងនឹងទេដែលហៅថាជ្រុលនិយមនោះផល្លាកែវព្រៃចម្រិត Share វីដេអូនេះទៅកាន់ព្រៃចម្រិតដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ចប់និយាយទៅកាន់ France Fortan ណាគេអាចហៅថាលុកក្បាលបានពីព្រោះយោងតាមទស្សនៈវិជ្ជានិងព្រះពុទ្ធសាសនាអ្នកចេះដឹងបញ្ញវន្តគឺជាបណ្ឌិតបណ្ឌិតតែងតែបណ្ឌិតនឹងចំណេះដឹងតែងតែផ្សារភ្ជាប់ទៅនឹងគុណធម៌និងយុត្តិធម៌ស្នេហាគតិបណ្ឌិតបើអ្នកឯងជាមនុស្សចេះដឹងជាបញ្ញវន្តប៉ុន្តែអ្នកឯងទៅលើកស្ទួយជនផ្ដាច់ការឲ្យប្រព្រឹត្តអំពើប្រេងផ្សៃអ្នកឯងលែងប្រើខួរក្បាលជាបញ្ញវន្តហើយគឺដូចសត្វទៅវិញទេសត្វគេហៅថាក្បាលបងប្អូនណាមនុស្សដែលមានចំណេះដឹងមិនប្រើចំណេះដឹងដើម្បីយុត្តិធម៌និងគុណធម៌ជួយជនរងគ្រោះទៅជួយជនផ្ដាច់ការអានឹងគេហៅថាខួរក្បាលសត្វណាគេអាចនិយាយថាលុកក្បាលបានរស់ចន្ទ្រាបុត្រគាត់បានលើកឡើងនៅចំណុចសំខាន់មួយថាការផ្ដួលរំលំរដ្ឋាភិបាលបង់ក្លាដេសអានេះបយងតាម Fresh Newមានអាមេរិកនៅពីក្រោយខ្នងបងប្អូនតើប៉ុណ្ណឹងបងប្អូនខ្លះគាត់ចេះតែចោទថាចេះសិលាឡុងថាលោកគ្រូគាត់ថាប៉ុណ្ណឹងក៏យកមកនិយាយទៅជាប្រធានបទដែរអត់ទេមិនប្រធានបទទេខ្ញុំដាក់អមតូចមើលគាត់រំលេចតែប៉ុណ្ណឹងខ្ញុំស្ដាប់ខ្ញុំនិយាយការកំពុងធំលីខេសមី
បងប្អូនមានឆ្ងល់ទេរាល់ជនផ្ដាច់ការនៃរបបផ្ដាច់ការនៅលើលោកតែងមានអាមេរិកជាសត្រូវបងប្អូនចាំមើលកូរ៉េខាងជើងអាមេរិកជាសត្រូវមើលនេះអញ្ចឹងប្រទេសកម្ពុជាមិនថារស់ចន្ទ្រាវុធគាត់ជាសាស្ត្រាចារ្យប្រវត្តិសាស្ត្រគាត់ជាបញ្ញវន្តមួយរូបនៅស្រុកខ្មែរប៉ុន្តែនៅក្នុងប្រទេសកម្ពុជាណែអ្នកឯងជាបញ្ញវន្តអីក៏ដោយរស់នៅក្រោមអធិបុលអំណាចផ្ដាច់ការអ្នកឯងអាចនិយាយការពិតបានគឺអ្នកឯងនិយាយការពីឬក៏តម្រូវចិត្តជនផ្ដាច់ការដូចក្នុងរបបប៉ុលពតចឹងទោះអ្នកឯងជាបណ្ឌិតសាស្ត្រាចារ្យវេជ្ជបណ្ឌិតក៏ដោយអ្នកឯងដើរតួធ្វើជាបណ្ឌិតគេយកទៅវាយមកដបងចោលចោលលើណាអ្នកដបងចោលអត់គោរពបណ្ឌិតទេអំណាចផ្ដាច់ការរបស់ហ៊ុនសែននេះគ្នាអត់គោរពចំណេះដឹងទេចំណុចនេះខ្ញុំក៏រំលឹកតែប៉ុណ្ណឹងទេរាល់ជនផ្ដាច់ការនៅលើលោកតែងយកអាមេរិកធ្វើសត្រូវអញ្ចឹងបើយោងតាមចន្ទ្រារស់ចន្ទ្រាបុត្រដែលដកស្រង់ដោយ Fresh News និងយោងតាមហ៊ុនសែនណាយោងតាមទាបាញ់ដែលធ្លាប់និយាយកន្លងមកឆ្លើយតបទៅនឹងសហរដ្ឋអាមេរិកគឺរបបផ្ដាច់ការបងប្អូនប្រចាំតែងតែគិតថាអាមេរិកជាសត្រូវហើយតែងតែគិតថាចលនាឬក៏ការធ្វើបាតកម្មទាំងអស់ពីណាសត្វអាមេរិកនៅពីក្រោយខ្នងហេតុអីបានជាគាត់នឹកឃើញរឿងអាមេរិកនៅក្រោយខ្នងពីព្រោះនេះការផ្លាស់ប្ដូរមានដឹកនាំការគោរពសិទ្ធិមនុស្សការលើកស្ទួយលទ្ធិប្រជាធិបតេយ្យតាមអំណាចរបស់ប្រជាជនណានៅលើពិភពលោកតែងតែមានអាមេរិកនិងអឺរ៉ុបជាពិសេសអាមេរិកធំជាងគេនៅពីក្រោយខ្នងមិនពីក្រោយខ្នងជួយទេនេះគឺជាអ្នកតំណាងឲ្យការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យតែខ្លះគេថាអាមេរិកគោរពសិទ្ធិមនុស្សណាបើដល់ធ្វើសង្គ្រាមបាត់ណាបាត់នៃលើពិភពលោកទេនៅក្នុងពិភពលោកយើងនេះដោយសារតែវាមានអាខ្វែងគ្នាពីរអាមេរិកមិនដែលធ្វើសង្គ្រាមក្នុងប្រទេសជាតិតៃណាហើយប្រទេសពួកផ្ដាច់ការក៏មិនដែលចូលចិត្តអាមេរិកទេបើអាមេរិកខ្លាំងវាយងាប់អានោះអានោះឲ្យច្បាស់ហ្នឹងបងច្បាស់ជាមានលក្ខណៈបច្ចុប្បន្នច្បាស់ជានិយាយចាគេថាអូអាមេរិកឲ្យវាដើរទៅធ្វើសង្គ្រាមប៉ុណ្ណឹងអត់គ្រប់គ្រងអានោះវាប្រជាធិបតេយ្យវាសិទ្ធិមនុស្សឯងវាផ្ដាច់ការវាដើរទម្លាក់ក្របដៃអេឥឡូវយើងសួរមើលជាដូចរុស្ស៊ីនេះណាវាផ្ដាច់ការវាចូលវាយអ៊ុយក្រែនអ៊ុយក្រែនវាយចូលវិញហើយណាអឡៃស៊ូបើសិនជារុស្ស៊ីវាធំវាខ្លាំងស្មើអាមេរិកវិញស្មើនឹងវាអត់ដើរទម្លាក់ក្របដៃវាទម្លាក់ក្របដៃធំនៃអ៊ុយក្រែនមួយមួយទៀតណាតើបងប្អូនមានដែលឃើញសហរដ្ឋអាមេរិកទៅវាយឬក៏ដាក់ទ័ពវាយប្រទេសណាដែលកាន់អធិបតេយ្យប្រទេសដែរវាអត់ចឹងជារឿងធម្មតាទេជារឿងធម្មតាទេដែលនៅលើពិភពលោកយើងនេះពូលខាងប្រជាធិបតេយ្យនិងពូលខាងផ្ដាច់ការវាផ្ទុយគ្នានេះដូចកូរ៉េវាត្រូវជាមួយអាមេរិកទេបើវាខ្លាំងអាចឈ្លានពានអាមេរិកបានវាយអាមេរិកពិភពលោកនេះណារុស្ស៊ីកូរ៉េចិនណាដោយសារអាមេរិកនេះវាខ្លាំងផុតគេបើអាមេរិកវាអត់ខ្លាំងផុតគេហ្នឹងកូរ៉េខាងត្បូងរុស្ស៊ីហើយនឹងចិនវាយអាមេរិកបាត់ហើយចឹងអានឹងដូចជាតពួកមួយតពួកមួយសម្រាប់ឆ្លោយឲ្យបងប្អូននឹងឆ្លោយទៅកាន់គណៈបញ្ញជនឲ្យគេបំភ្លៃអាហ្នឹងតែស្ដាប់សូមតើគឺយុត្តិធម៌ខ្ញុំនិយាយយុត្តិធម៌យើតអាមេរិកវាដើរទៅវាយគេហាអាមេរិកមិនដើរវាយប្រទេសដែលមានប្រជាធិបតេយ្យណាអានេះទៅវាយប្រទេសផ្ដាច់ការហើយចូលប្រទេសផ្ដាច់ការហ្នឹងវាទោះជាកូវៀតទៅនៅវាយអាមេរិកដែរបើសិនអាមេរិកខ្សោយវាយងាប់ទៅទីគ្នាណាអញ្ចឹងពិភពលោកយើងនេះណាបងប្អូនវាតំណាងឲ្យរបស់វាហ្មងអ្នកដែលកាន់ប្រព័ន្ធផ្ដាច់ការតែងតែមានអាមេរិកជាសត្រូវឆ្លុះបញ្ចាំងតាមរយៈសាស្ត្រាចារ្យរុចចម្ប្រាបុត្រនិងរបបហ៊ុនសែនហើយប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យណាតែងតែមានប្រទេសរុស្ស៊ីប្រទេសកូរ៉េខាងត្បូងប្រទេសចិនជាសត្រូវចិនវិញគឺមានអានឹងចិនច្បាស់ហ្មងមែនអានឹងចិនច្បាស់តែម្ដងអញ្ចឹងហើយអ្នកដែលនិយាយថា
អាមេរិកហ្នឹងគេថាបើគេនិយាយថាអាមេរិកប្រជាធិបតេយ្យគ្រប់សិទ្ធិមនុស្សគ្រប់សិទ្ធិមនុស្សជាតៃវាដើរតម្លាក់ក៏បែកចុះវាមិនដើរទៅវាយប្រទេសដែរប្រជាធិបតេយ្យណាឥឡូវយើងរកឃើញប្រទេសប្រជាធិបតេយ្យណាមួយដែលអាមេរិកទៅវាយអត់មានទេអត់មានទេអាមេរិកវាទៅវាយទេវាទៅជួយវាទៅជួយវាឲ្យលុយខ្ចីវាទៅវានិយោគវាអាប្រទេសណាដែលកាន់ប្រជាធិបតេយ្យឬជប៉ុនគឺវាទៅជួយទៅតែខ្លាំងផុតលេខតែហ្មងវាអត់ខ្លាចខ្លាំងជាងវាទេប៉ុន្តែប្រទេសកុម្មុយនីសណាគឺអត់ជួយទេគឺយកជាទីសកលឲ្យលុយជួយយកប្រទេសនឹងជាទីសកលតែម្ដងអាសនាប៉ាប៉ាឡូនេះហើយយល់ថាអីចូលប្រទេសមកពីប្រទេសពួកផ្ដាច់ការហ្នឹងរុស្ស៊ីកូរ៉េខាងត្បូងឯហ្នឹងណាចិនហ្នឹងវាអន់បើវាខ្លាំងវាវាយអាមេរិកបាត់ហើយនេះអានឹងចម្លើយមួយ logic អញ្ចឹងចំណុចនេះខ្ញុំគ្រាន់តែចង់រំលឹកថារុស្ស៊ីចន្ទ្រីមុតក៏និយាយអំពីបង់ក្លាដេសថាមានអាមេរិកនៅពីក្រោយក្នុងការធ្វើបាតកម្មអញ្ចឹងវាជាបញ្ជាក់ឲ្យឃើញថារបបប្រទេសកម្ពុជានឹងផ្ដាច់ការមានទំនោរទៅចិនកូរ៉េខាងជើងនិងរុស្ស៊ីញែកចឹងមកមង្គលសុភ័ក្រគឺញែកចឹងមកហើយធម្មតាទេដោយកម្មវិធីសូក៏ធ្លាប់លើកឡើងក៏ធ្លាប់និយាយអំពីទស្សនវិស័យថាបើសិនជានៅរៀមមានកងទ័ពចិនដាក់អាមេរិកនឹងអាចវាយប្រហារទៅអ្នកក្របដៃអានឹងវាអាចនោះណាពីព្រោះជាទូទៅអាប្រជាធិបតេយ្យនិងអាផ្ដាច់ការវាអត់ត្រូវគ្នាទេនៅលើផែនដីយើងផែនដីបច្ចុប្បន្ននោះមនុស្សមានសពាវុធមនុស្សច្បាំងច្បាំងរឿងអាពីរហ្នឹងដែរបើយើងដាក់ប្រទេសចូលផ្ដាច់ការដាក់កងទ័ពចិនអាមេរិកវាវាយអានឹងធ្វើម៉េចហើយបើថាអាមេរិកវាយទៅច្រឡំតែអត់មានផ្នែកថាគ្រប់គ្រងផ្នែកគ្រប់គ្រងពួកខ្មែរស្អប់របបផ្ដាច់ការមែនទេខ្មែរខ្លះគ្រប់គ្រងគឺមិនវាយប្រទេសទេវាយមូលដ្ឋានទ័ពចិនអានឹងឧទាហរណ៍ចេះអញ្ចឹងបានជាយើងប្រយ័ត្នណែវាសនាបុផាដល់លើអាចគោប្រយ័ត្នរឿងប្រទេសកម្ពុជាអព្យាក្រឹតប្រីចំណេញ